លោករិកបេលូโซប៊ូលេโซដែលជាអតីតប្រធានរបស់ក្រុមហ៊ុន Microsoft ចា៎បាទហើយអ្វីដែលសំខាន់គឺខ្ញុំបានបង្កើតនៅមជ្ឈមណ្ឌលភាពជាអ្នកដឹកនាំ PM របស់ខ្លួនខ្ញុំផ្ទាល់ចា៎ដែលនៅពេលនេះខ្ញុំបានធ្វើការចាប់ដៃគូជាមួយនឹងក្រុមហ៊ុន Success Resources ដែលជាក្រុមហ៊ុនធំជាងគេនៅក្នុងសកលលោកនៅក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលដែលលោកធ្លាប់បានអញ្ជើញអ្នកបណ្ដុះបណ្ដាលល្បីៗរួមទាំងអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិក Bill Clinton ក៏ដូចជាអតីតនាយករដ្ឋមន្ត្រីរបស់ប្រទេសអង់គ្លេស Tony Blair ធ្វើជាគ្រូបណ្ដុះបណ្ដាលហើយខ្ញុំបានសម្របសម្រួលដល់សហគ្រិនខ្មែររបស់យើងក៏ដូចជាម្ចាស់អាជីវកម្មខ្មែររបស់យើងបានទៅចូលរួមវគ្គបណ្ដុះបណ្ដាលធំៗនៅថ្នាក់អន្តរជាតិចា៎បាទរហូតមកដល់ពេលនេះយើងបានជាង100នាក់ដែលគាត់បានទៅជួបដោយផ្ទាល់ជាមួយនឹងអ្នកដែលគាត់មានសមត្ថភាពខ្ពស់នៅក្នុងការដឹកនាំប្រទេសក៏ដូចជាការដឹកនាំក្រុមហ៊ុនធំបាទហើយភាពជោគជ័យមួយទៀតគឺយើងមានក្រុមគ្រួសារមួយដែលមានសុភមង្គលចា៎ទោះបីជាកិច្ចចាប់ផ្ដើមរយៈពេល 3-4 ឆ្នាំប៉ុន្តែយើងឃើញថាយើងបានប្រើប្រាស់ចំណេះដឹងដែលយើងបានរៀននៅសាលាមកធ្វើការអភិវឌ្ឍនៅក្នុងក្រុមគ្រួសាររបស់យើងដែលនៅក្នុងមជ្ឈមណ្ឌលរបស់ខ្ញុំគឺខ្ញុំចាប់ផ្ដើមឡើងជាមួយនឹងភរិយារបស់ខ្ញុំបាទចា៎ដូច្នេះខ្ញុំឃើញថាការផ្សារភ្ជាប់នៅផ្នត់គំនិតរបស់ខ្ញុំជាមួយនឹងភរិយាតាមរយៈការប្រើប្រាស់ចំណេះដឹងដែលយើងបានរៀននៅក្នុងសាលាក៏ដូចជារៀននៅក្រៅសាលាហើយមកធ្វើការមួយដើម្បីបម្រើដល់ក្រុមគ្រួសារខ្លួនឯងដល់សង្គមជាតិរបស់យើងក៏ដូចជាមនុស្សជាតិទូទៅខ្ញុំមានជំនឿមួយថាអ្វីដែលយើងជួបប្រទះនៅពេលចាប់បច្ចុប្បន្ននេះគឺជាចំណែកមួយដែលយើងអាចធ្វើជាដំណោះស្រាយជាជាងការដែលយើងដើរចង្អុលថាអ្នកនេះអ្នកនោះអ្នកនេះអ្នកនោះពេលអ្វីដែលយើងជួបប្រទះនៅពេលបច្ចុប្បន្នគឺកើតឡើងដោយសារតែបញ្ហាមួយដែលយើងមិនអាចគ្រប់គ្រងបានតាមរយៈការមិនមានការអប់រំខ្ពស់នោះទេដូច្នេះយើងចាំបាច់ត្រូវតែបន្តការអភិវឌ្ឍខ្លួនបន្តការអប់រំដើម្បីក្លាយជាដំណោះស្រាយមួយទៀតយើងត្រូវធ្វើជាមនុស្សម្នាក់ដែលរៀបចំខ្លួនឲ្យក្លាយទៅជាដំណោះស្រាយសម្រាប់បញ្ហានៅថ្ងៃអនាគតជាជាងក្លាយទៅជាមនុស្សម្នាក់ដែលប្រតិកម្មជាមួយនឹងបញ្ហាដែលកើតមានម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតចា៎មានន័យថាយើងត្រូវមានចំណេះដឹងគ្រប់គ្រាន់ដើម្បីមើលឃើញរឿងរ៉ាវនៅថ្ងៃអនាគតតើវាមានអ្វីខ្លះកើតមកសម្រាប់យើងឧទាហរណ៍នៅពេលនេះខ្ញុំអាយុជាង30ឆ្នាំចា៎តើអាយុ40ឆ្នាំខ្ញុំនឹងជួបប្រទះអីទៀតរឿងល្អរឿងមិនល្អតើខ្ញុំជួបប្រទះអីខ្លះ50ឆ្នាំតើខ្ញុំនឹងមានអីខ្លះអញ្ចឹងខ្ញុំត្រូវដឹងការដែលមើលឃើញការដែលដឹងទាំងកិច្ចការទាំងអស់នេះគឺបានតាមរយៈការសិក្សាតាមរយៈការសិក្សារៀនសូត្រខ្ញុំតែងតែនិយាយថាចំណេះដឹងប្រៀបបានដូចពន្លឺប្រៀបបានដូចពិលដែលយើងអាចបំភ្លឺផ្លូវរបស់យើងនៅពេលដែលយើងដើរនៅទីងងឹតពួកអីពិភពលោករបស់យើងមានការផ្លាស់ប្ដូរច្រើនយើងអាចដឹងថាតើថ្ងៃក្រោយសេដ្ឋកិច្ចពិភពលោកមានការផ្លាស់ប្ដូរយ៉ាងម៉េចសេដ្ឋកិច្ចប្រទេសជាតិរបស់យើងមានការផ្លាស់ប្ដូរយ៉ាងម៉េចប៉ុន្តែអ្វីមួយដែលសំខាន់គឺយើងត្រូវហាត់ពត់លត់ដំដើម្បីឲ្យពិលរបស់យើងភ្លឺខ្លាំងចា៎បាទនៅក្នុងការដែលយើងដើរទៅមុខទៀតនៅក្នុងឆាកជីវិតនៅក្នុងទាំងអាជីពក្តីទាំងជីវិតក្រុមគ្រួសារក្តីទាំងការចូលរួមធ្វើការជាមួយសហគមន៍ក្តីបាទអរគុណច្រើនចាអ្វីមិនបងបានជំរាបជូនថាបងជោគជ័យនៅក្នុងការងារប៉ុន្តែបើបរាជ័យនៅក្នុងជីវិតគ្រួសារក៏អត់កែដែរអញ្ចឹងតើតែជីវិតការងារនិងជីវិតគ្រួសារដែលទន្ទឹមគ្នាជោគជ័យទាំងពីរទើបអាចកសាងគ្រួសារមួយបានសុភមង្គលព្រោះអីនៅពេលដែលយើងមានគ្រួសារមួយយើងត្រូវតែចេះអត់ឱននឹងគ្នាចេះអព្យាស្រ័យគ្នាទៅវិញទៅមកទើបគ្រួសារនឹងមានសុភមង្គលបានអញ្ចឹងបងអាចជំរាបជូនថាតើកត្តាអ្វីដែលជំរុញឲ្យបងទទួលបានជោគជ័យនៅក្នុងការងារដូចពេលបច្ចុប្បន្ននេះនៅក្នុងជីវិតការងារចំណុចទី1គឺយើងត្រូវយកចិត្តទុកដាក់នៅក្នុងការសិក្សាចា៎បាទទី1ទី2នៅពេលដែលយើងមានការងារហើយយើងចាំបាច់ត្រូវកំណត់នៅគោលដៅច្បាស់លាស់ថាតើកិច្ចការដែលយើងធ្វើសប្តាហ៍ថ្ងៃយើងចង់បានតំណែងប៉ុណ្ណាចា៎យើងត្រូវដឹងតំណែងប៉ុណ្ណានៅឆ្នាំណាបន្ទាប់មកនៅក្នុងកំឡុងពេលដែលយើងដើរលើផ្លូវនៃជីវិតរបស់យើងចាំបាច់ត្រូវមានអ្នកដែលណែនាំផ្លូវយើងហើយអ្នកដែលណែនាំផ្លូវយើងលុះណាតែមនុស្សម្នាក់ដែលគាត់ធ្លាប់ដើរលើផ្លូវនឹងហើយទើបគាត់ដឹងផ្លូវចា៎សម្រាប់ខ្ញុំខ្ញុំមានគ្រូផ្ទាល់របស់ខ្ញុំដែលគាត់នៅប្រទេសអូស្ត្រាលីមាននៅប្រទេសអូទ្រីសមាននៅសហរដ្ឋអាមេរិកដែលគាត់ជា
ដែលភាសាអង់គ្លេសហៅថា mentor ចា៎ mentor ឬក៏នៅក្នុងវិស័យកីឡាបាល់ទាត់គេហៅថា coach គ្រូបង្វឹកពួកគាត់គឺជាគ្រូបង្វឹកផ្ទាល់ដែលផ្ដល់ជាផ្លូវផ្ដល់ជាគំនិតយោបល់ដើម្បីឲ្យខ្ញុំដើរទៅពិសេសនៅពេលដែលខ្ញុំមានអារម្មណ៍ថាហាក់ដូចជាពិបាកហាក់ដូចជាភាសាខ្មែរយើងហៅថាតប់ប្រមល់អង់គ្លេសគេហៅថា stress អញ្ចឹងពួកគាត់ផ្ដល់ជាការលើកទឹកចិត្តផ្ដល់ជាដំណោះស្រាយហើយពួកគាត់តែងតែឲ្យខ្ញុំចេះសួរសំណួរឲ្យបានច្រើនសួរខ្លួនឯងឲ្យបានច្រើនដើម្បីថាតើសប្តាហ៍ថ្ងៃនេះបញ្ហាដែលយើងជួបប្រទះតើវាធំប៉ុណ្ណាចា៎បើសិនជាយើងប្រឈមមុខដោះស្រាយរួចអត់ដែលយើងដើរបើសិនជាយើងដើរចេញពីវាតើមានបញ្ហាអីខ្លះអញ្ចឹងនៅក្នុងឆាកជីវិតយើងចាំបាច់ត្រូវមានការប្រឹងប្រែងការសិក្សារៀនសូត្របន្តរហូតមួយទៀតនៅពេលដែលខ្ញុំធ្វើការខ្ញុំសង្កេតឃើញថាកិច្ចការខ្ញុំភាគច្រើនគឺពាក់ព័ន្ធជាមួយនឹងភាពជាអ្នកដឹកនាំពាក់ព័ន្ធជាមួយនឹងការគ្រប់គ្រងចា៎ដូចខ្ញុំបានជម្រាបពីខាងដើមខ្ញុំបានអភិវឌ្ឍខ្លួនរហូតក្លាយខ្លួនទៅជាទីប្រឹក្សាផ្នែកគ្រប់គ្រងដូច្នេះខ្ញុំក៏បានបន្តការសិក្សាថ្នាក់បរិញ្ញាបត្រជាន់ខ្ពស់ផ្នែកគ្រប់គ្រងអញ្ចឹងកិច្ចការដែលខ្ញុំធ្វើហើយនឹងចំណេះដឹងដែលខ្ញុំរៀននៅសាកលវិទ្យាល័យវាត្រូវគ្នាចា៎មានន័យថាវាផ្ដល់នៅការគ្រប់គ្រងឲ្យគ្នាទៅវិញទៅមកនៅពេលដែលខ្ញុំអនុវត្តការងារជាក់ស្ដែងខ្ញុំទទួលបានចំណេះដឹងមួយគឺការអនុវត្តមួយដែលអង់គ្លេសគេហៅថា real practice ការអនុវត្តជាក់ស្ដែងនៅទីកន្លែងការងារប៉ុន្តែអ្វីមួយដែលខ្ញុំទទួលបានពីសាកលវិទ្យាល័យគឺចំណេះដឹងផ្នែកទ្រឹស្ដីក៏ដូចជាចំណេះដឹងចេញពីការអនុវត្តការងារពីអ្នកល្បីៗផ្សេងទៀតតាមរយៈការសិក្សាស្រាវជ្រាវពីប្រវត្តិរបស់គាត់តាមរយៈការផ្ដល់ជាអនុសាសន៍ផ្ដល់ជាផែនទីគំនិតពីលោកគ្រូសាស្ត្រាចារ្យនៅសាកលវិទ្យាល័យអញ្ចឹងភាពជោគជ័យមួយទៀតគឺដោយសារតែខ្ញុំបន្តការសិក្សាដែលឆ្លើយតបទៅនឹងពាក្យមួយគេថាបើសិនជាយើងបន្តស្វែងរកចំណេះដឹងផ្លូវដែលយើងត្រូវដើរទៅមុខវាមានភាពងាយស្រួលសម្រាប់យើងចាអញ្ចឹងចំពោះបងផ្ទាល់តើបងយល់ឃើញយ៉ាងណាដែរចំពោះតម្លៃនៃការសិក្សាតម្លៃនៃការសិក្សាមានតម្លៃខ្លាំងបំផុតនៅសម័យនៅពេលបច្ចុប្បន្នយើងបានចាក់ផុតចេញពីសម័យគេហៅថាសម័យឧស្សាហកម្មដែលមនុស្សភាគច្រើនគឺប្រើកម្លាំងពលកម្មនៅតាមរោងចក្រចូលមកសម័យថ្មីនេះយើងហៅថាសម័យព័ត៌មានវិទ្យាសម័យព័ត៌មានវិទ្យាមានន័យថាមនុស្សណាក៏ដោយឲ្យតែមានសមត្ថភាពនៅក្នុងការប្រមូលព័ត៌មានទៅពេលនេះគឺចំណេះដឹងសមត្ថភាពជំនាញមករៀបចំនៅក្នុងរចនាសម្ព័ន្ធមួយដែលយើងអាចធ្វើការផ្ទេរទៅអ្នកផ្សេងទៀតឬក៏យើងអាចប្រើប្រាស់នៅក្នុងការអនុវត្តការងារនៅកន្លែងការងាររបស់យើងអ្នកនោះគឺទទួលបានជោគជ័យដូច្នេះចំណេះដឹងមានតម្លៃថ្លៃបំផុតនៅពេលបច្ចុប្បន្ននេះនៅពេលដែលខ្ញុំទៅជួបលោក Robert Kiyosaki គាត់បាននិយាយថាលុយនៅពេលបច្ចុប្បន្ននេះគឺចំណេះដឹង knowledge is money អញ្ចឹងនៅពេលដែលយើងចង់រកលុយឲ្យបានច្រើនយើងត្រូវរកចំណេះដឹងឲ្យបានច្រើនហើយលោក Rick Bulezo ក៏គាត់បានមានប្រសាសន៍ដែរដែលជាអតីតប្រធានរបស់ Microsoft គាត់និយាយថា you are your own enterprise អ្នកគឺជាសហគ្រាសផ្ទាល់ខ្លួនរបស់យើងអញ្ចឹងការស្វែងរកចំណេះដឹងពីមួយពេលទៅមួយពេលមានន័យថាយើងបង្កើតនៅតម្លៃនៅក្នុងសហគ្រាសរបស់ផ្ទាល់ខ្លួនរបស់យើងតម្លៃខ្លួនរបស់យើងឲ្យថ្លៃនៅពេលដែលយើងទៅធ្វើការមនុស្សភាគច្រើននៅពេលដែលគាត់ទទួលបានការអប់រំខ្ពស់គាត់ទទួលបានការដំឡើងប្រាក់បៀវត្សគាត់ទទួលបានការទទួលស្គាល់ពីឋានៈដឹកនាំរបស់គាត់មានការដំឡើងតំណែងនេះគឺជាតម្លៃមួយកើតចេញពីចំណេះដឹងអញ្ចឹងចំណេះដឹងមានតម្លៃហើយចំណេះដឹងប្រៀបបានដូចមាសមានន័យថានៅពេលដែលយើងបន្តការសិក្សាប្រៀបបានដូចយើងយកមាសទឹក7ទៅកែច្នៃដើម្បីសម្រាំងចេញឲ្យក្លាយទៅជាមាសទឹក10នៅក្នុងការសិក្សាដូចគ្នាដែរនៅពេលដែលយើងបន្តការសិក្សារហូតមានន័យថាយើងចម្រាញ់នៅភាពមនុស្សម្នាក់ៗតែងតែមានភាពអវិជ្ជារបស់ខ្លួនតិចឬក៏ច្រើនអញ្ចឹងនៅពេលដែលយើងចូលទៅបន្តការសិក្សាមានន័យថាយើងចម្រាញ់ចេញនៅភាពអវិជ្ជារបស់យើងនៅចំណែកណាមួយឲ្យយើងក្លាយទៅជាមនុស្សម្នាក់ពោពេញទៅដោយចំណេះដឹងនៅពេលនោះតម្លៃរបស់យើងមានការកើនឡើងដោយសារអ្វីមួយដែលយើងទទួលបានពីការងាររបស់យើងជាប្រាក់បៀវត្សក្តីជាការតបស្នងនៅផ្នែកណាមួយក្តីគឺមិនមែនដោយសារចំនួនម៉ោងដែលយើងទៅអង្គុយនៅកន្លែងការងារទេគឺដោយសារតែតម្លៃនៃពេលវេលាតម្លៃនៃសេវាកម្មដែលយើងបានផ្ដល់ជូនទៅកន្លែងការងាររបស់យើងដូច្នេះ
ចំណេះដឹងមានសារៈប្រយោជន៍បំផុតវាបង្កើតឡើងនៅតម្លៃដែលយើងអាចធ្វើការប្រកួតប្រជែងនៅក្នុងទីផ្សារនៅពេលបច្ចុប្បន្នបាទចាអរគុណច្រើនបងឃើញថាលោកបានផ្ដល់នូវមតិយោបល់ជាច្រើនពាក់ព័ន្ធជាមួយនឹងបញ្ហាការងារក៏ដូចជាការសិក្សារបស់លោកតាំងពីការចាប់ផ្ដើមដំបូងរហូតទៅដល់ពេលបច្ចុប្បន្ននេះទទួលបានជោគជ័យនៅក្នុងការសិក្សាជាចុងក្រោយនេះតើលោកមានពាក្យពេចន៍អ្វីសម្រាប់ផ្ដាំផ្ញើទៅដល់សិស្សនិស្សិតដែលគាត់កំពុងតែបន្តការសិក្សាក៏ដូចជាកំពុងតែសិក្សាបន្តចាបាទដូចខ្ញុំបានជម្រាបជូនពីខាងដើមបញ្ហាសំខាន់បំផុតគឺយើងត្រូវដឹងថាតើនៅក្នុងជីវិតរបស់យើងមានគោលដៅអ្វីខ្លះយើងចង់បានអីនៅក្នុងជីវិតរបស់យើងសម្រាប់ខ្លួនឯងសម្រាប់ក្រុមគ្រួសារសម្រាប់សង្គមសម្រាប់មនុស្សទូទៅដូចនៅក្នុងសភៅនេះដែលខ្ញុំបានស្រង់គំនិតពីអ្នកដឹកនាំនៅថ្នាក់អន្តរជាតិហើយខ្ញុំបានដាក់ចំណងជើងថាទម្លាប់អាថ៌កំបាំងរបស់អ្នកដឹកនាំនៅក្នុងនេះភាគច្រើនខ្ញុំនិយាយអំពីការបង្កើតតម្លៃខ្លួនតាមរយៈការបន្តការសិក្សាទាំងនៅក្នុងផ្ទះទាំងនៅក្រៅផ្ទះចា៎មានន័យថាគ្រប់ទីកន្លែងណាក៏ជាសាលារៀនរបស់យើងដែរនៅក្នុងផ្ទះសម្រាប់រូបខ្ញុំបាទដែលទៅតែមានក្រុមគ្រួសាររយៈពេល 3-4 ឆ្នាំក្រុមគ្រួសាររបស់ខ្ញុំគឺជាសាលារបស់ខ្ញុំមួយដែលខ្ញុំទៅតែចូលថ្មីចា៎បាទខ្ញុំអត់ទាន់ភាសាអង់គ្លេសថាអត់ទាន់ graduate ទេអញ្ចឹងខ្ញុំនៅកំពុងតែសិក្សានៅក្នុងជីវិតក្រុមគ្រួសារហើយខ្ញុំសូមផ្ដល់អនុសាសន៍មួយទៀតសម្រាប់សិស្សនិស្សិតរបស់យើងដែរហើយបងប្អូនដែលជាបុគ្គលិកនៅក្នុងក្រុមហ៊ុនក្តីនៅក្នុងអង្គការក្តីតាមរយៈការសិក្សាស្រាវជ្រាវរបស់ Franklin Covey Leadership មានចំណេះដឹងមានសមត្ថភាពជំនាញចំនួន10ដែលខ្ញុំសូមលើកឡើងតែ2ឬក៏3ដែលសំខាន់បំផុតដែលនយោជកដែលគាត់ចង់បានក្រុមហ៊ុនឬក៏ប្រធានក្រុមហ៊ុនធំៗដែលគាត់ចង់បានចំណេះដឹងទី1គឺការទំនាក់ទំនងទាំងប្រើប្រាស់ពាក្យសម្ដីទាំងការសរសេរបាទចំណេះដឹងទី2គឺតាក់ទងជាមួយនឹងវិធីសាស្ត្រធ្វើការរួមគ្នាធ្វើការងារជាក្រុមដែលអង់គ្លេសគេហៅថា team work ហើយមួយទៀតការប្រស្រ័យតាក់ទងពីមនុស្សម្នាក់ទៅមនុស្សម្នាក់បែបអន្តរបុគ្គលដែលថា interpersonal skill អញ្ចឹង3ជំនាញនេះគឺជាចំណេះដឹងដែលត្រូវការចាំបាច់ដែលជាការរំពឹងទុករបស់នយោជកហើយមួយទៀតសំខាន់បំផុតគឺភាពស្មោះត្រង់និងសុចរិតភាពនៅពេលដែលខ្ញុំបានជួបជាមួយនឹងបងដែលគាត់ដឹកនាំក្រុមហ៊ុនផ្ទាល់របស់ពួកគាត់ច្រើនគាត់តែងតែនិយាយថាអ្វីមួយដែលគាត់ចង់បានគឺភាពស្មោះត្រង់ចេញពីបុគ្គលិករបស់គាត់ដូច្នេះមានន័យថាភាពស្មោះត្រង់ហើយនឹងចំណុចទាំង3ខាងដើមដែលខ្ញុំបានលើកឡើងមានសារៈសំខាន់ខ្លាំងជាងជំនាញផ្នែកបច្ចេកទេសបាទដូច្នេះជាចុងបញ្ចប់ខ្ញុំសូមផ្ដល់នៅអនុសាសន៍ទាំងអស់នេះហើយជឿជាក់ថាបងប្អូនយើងពិសេសសិស្សានុសិស្សក៏ដូចជាបងប្អូននិស្សិតរបស់យើងយកទៅពិចារណាដើម្បីធ្វើការរៀបចំវិធីរបស់ខ្លួនរៀបចំនៅផែនទីជីវិតរបស់ខ្លួនឲ្យបានល្អប្រសើរឡើងបាទចាឃើញថាលោកបានជំរាបជូនពាក់ព័ន្ធជាមួយនឹងបទពិសោធន៍ដែលលោកមានជូនទៅដល់សិស្សនិស្សិតដែលគាត់កំពុងតែសិក្សាក៏ដូចជាកំពុងតែបំពេញការងារផងដែរជឿជាក់ថាបងប្អូនសិស្សនិស្សិតក៏ដូចជាទូទស្សនិកជនដែលគាត់កំពុងតែទស្សនាប្រកាសជាទទួលបាននៅបទពិសោធន៍ជាច្រើនក៏ដូចជាទទួលបាននៅចំណេះដឹងពាក់ព័ន្ធជាមួយនឹងបញ្ហាការងារក៏ដូចជាការសិក្សាផងដែរចាសម្រាប់ពេលនេះពីកម្មវិធីចេះពីរៀនមានពេលកំណត់ក៏បានឈានចូលដល់ទីបញ្ចប់យើងខ្ញុំទាំងអស់គ្នាក៏សូមអរគុណទៅដល់ទូទស្សនិកជនដែលបានយកចិត្តទុកដាក់តាមដានទស្សនាកម្មវិធីចេះពីរៀនតាំងពីដើមរហូតដល់ចប់សូមអរគុណទៅដល់លោកខាងពិសេសដែលបានផ្ដល់ជាកិត្តិយសនៅក្នុងកម្មវិធីរបស់យើងហើយនៅក្នុងពេលនេះខ្ញុំជ្រឹងវិជ្ជារួមទាំងលោកខាងពិសេសក៏សូមអរគុណសូមគោរពលា